Elon Musk ចង់ សង់ រោង ចក្រ រថយន្ត Tesla នៅ ភព ព្រះ អង្គារ ក្នុង រយៈ ពេល 40 ឆ្នាំ ទៀត លោក Elon Musk សហស្ថាបនិកក្រុមហ៊ុន យានអវកាស SpaceX និង Tesla បានប្រាប់ម្ចាស់ភាគហ៊ុនដទៃទៀតថា នាពេលអនាគត លោកមានបំណង សង់ រោងចក្ររថយន្ត Tesla នៅ ភព ព្រះ អង្គារមហាសថៃមានជាងគេលើពិភពលោករូបនេះមានមហិច្ឆតាខ្ពស់នឹកស្មានមិនដល់ដែលហ៊ានសាកល្បងសាងសង់រោងចក្រផលិតរថយន្តលើភពក្រហមនេះនៅក្នុងកិច្ចប្រជុំម្ចាស់ភាគហ៊ុនរបស់ក្រុមហ៊ុន Tesla នៅទីក្រុង Austin រដ្ឋ Texas កាលពីសប្តាហ៍មុនលោក Elon Musk បាននិយាយថាគំនិតបង្កើតរោងចក្រក្រៅភពអាចនឹងមិនទាន់កើតឡើងក្នុងពេលអនាគតដ៏ខ្លីខាងមុខនេះទេប៉ុន្តែគឺជាលទ្ធផលអាចកើតឡើងនៅក្នុងជីវិតរបស់លោកព្រោះលោកចង់ឃើញរោងចក្រនេះមុនពេលដែលលោកស្លាប់បច្ចុប្បន្ននេះក្រុមហ៊ុនផលិតរថយន្ត Tesla មានរោងចក្រផលិតចំនួន4នៅលើផែនដីស្ថិតនៅក្នុងតំបន់ប្រទេសសំខាន់ៗមួយចំនួនហើយគណៈដែររោងចក្រនេះក្រុងនឹងដំណើរការសាងសង់ចំនួន2កន្លែងផ្សេងទៀតផងដែរសូមអរគុណចំពោះការគាំទ្រត្រយង Big News